អត់ប្រគេនមេត្រូឡងព្រមលឿនព្រមណាព្រមដឹងស្រាប់ដាក់បាញ់បន្លៃអាចារបន្លៃអត់ធ្វើមកនេះមកជាបន្តសូមក្រាបថ្វាយសក្ការៈដល់ព្រះរតនត្រ័យទាំង3ដល់ដៃគូព្រះបាទព្រះបព្វសូមក្រាបថ្វាយគុណសម្រាប់ព្រះពុទ្ធជ័យនេះបណ្ឌិតជាអមចាស់ពីព្រះសក្ការៈដល់ព្រះបព្វសូមក្រាបថ្វាយគុណព្រះហេតុអរិយព្រះទុតិយព្រះព្រះបព្វរាស័យព្រះសិលកម្មវងព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គព្រះជាការថែរាជរដ្ឋដែលពោលមានប្រវត្តិមានដែលក្នុងឱកាសនេះចម្រើនពរយូរជំទាវយូរអាតមកូនស្រីមួយទៀតសម្រាប់ប្រុសស្រីជាពុទ្ធបរិស័ទជាញាតិអស់សេចក្តីពុទ្ធជនវិញបណ្ឌិតអរដែលបានជួយមកពិធីចិត្តវិជ្ជាជាពិសេសពុទ្ធបរិស័ទតែពុទ្ធបរិស័ទនៅក្នុងជីវិតរបស់សាមញ្ញមូលពីក្រុមពេញផងក្រុមពេញផងទៀងអស់ពេញផងដែលបានជួយចូលរួមយ៉ាងសកម្មក្នុងកម្មវិធីបុណ្យចក្រណានរបស់ទៀងក៏ប៉ុនគូឆ្នាំជូនដល់ញោមមហាបាសិកាឧបសាសនាសុខធម៌សំឡេងហើយក៏មានទិពសាជូនដល់ញោមប្រុសសម្រាប់ជាអរចាស់ព្រមទាំងនេតិកាទាំងពីរសតាក្នុងវេលាឱកាសនេះហើយក៏បានរដ្ឋនីយពុទ្ធចាស់ព្រះអង្គដើម្បីបានចម្រើនព្រះបរិត្តមសកាប្រពន្ធត្រៃរួចចប់កាលណាក៏តម្រូវខ្ញុំប្រកាសថាសមាធិដើម្បីបានសម្ដែងនៅក្នុងធម្មពិសេសទេសនាក្រុមបានជាការចែករំលែកនៅធម្មទានព្រះពេញចែកជូនញោមញាតិក្រុមបានជាទីស្ដាប់ក្រុមបានជាអាហារផ្លូវចិត្តខ្លះខ្លះបសនាជាសម្ដែងទៅមានការលើករូបខ្វះខាតយ៉ាងណាក៏សូមសម្ដែងជាអម្ចាស់ព្រមទាំងព្រះមន្ត្រីសង្ឃខណ្ឌតៃអភ័យទោសដល់ខ្ញុំប្រកាសថាតាមព្រះផងសូមអនុមោទនាអាមេនតោតសកវេតោអតោសម្មាសម្ពុទ្ធស័កយះគោតសកវេតោអតោសម្មាសម្ពុទ្ធស័កយះគោតសកវេតោអតោសម្មាសម្ពុទ្ធស័កតតតនត្រង់ធម្មនេសសា ប៉ុន្តែមុននឹងចូលដល់ក្រុមប្រឹក្សានៃកតញ្ញូក្នុងការចំអល់បង្ហាញចូលនេះខ្ញុំកណ្ដាលអាភិបសូមបកស្រាយអំពីជីវិតរបស់យើងម្នាក់ម្នាក់ព្រោះតែបានសិក្សាទៅបានអានទៅក៏ឃើញកតិល្អល្អដល់ពេលល្អល្អអញ្ចឹងទៅចង់ចែកចំណែកជួយញោមញាតពេលអានសភើពេលមើលវីដេអូអបរំលោកអ្នកតាដែលជាតិដែលតំណាងជាតិនេះឃើញខ្លួនសាល្អល្អណាស់ក៏ចង់ចែករំលែកនិងឃើញថាញោមញាតិរបស់លោកស៊ីជូនដងមិនសូវមានពេលបានមើលអញ្ចឹងក៏ចែករំលែកក្នុងវីដេអូកាត់នេះលោកអ្នកប្រាជ្ញលោក
មុនមុននឹងចូលដល់កតញ្ញូថ្មសំដែងបិទថាលោកអ្នកប្រាជ្ញាជួបបានចែកជីវិតនឹងជា៣ទី១ជីវិតរស់ដើម៣រស់ជីវិតទី១គឺជីវិតរស់ដើម៣រស់ជីវិតរស់ដើម៣រស់នេះគ្មានក្រៅអំពីអ្វីដែលបំពេញនៅអរិយបទទាំងពួននៃជីវិតរបស់យើងទេដេកដើរឈរអង្គុយហើយនៅហូបចុកតបណ្ណាអានេះគេហៅថាជីវិតរស់ដើម្បីរស់ឬក៏ថាជីវិតរស់ដើម្បីនឹងភាពបណ្ដឹងក៏អតិជាជីវិតនេះជាជីវិតទីបំផុតកើតមកលោកតាប៉ុន្តែជាជីវិតទីបំផុតឧបមាដូចជាជីវិតសត្វអាត្មាលោកទីហោមានវិជា11ក៏សំដែងអំពីសត្វប្រុសនឹងគុំព្រៃមានសត្វប្រុសធំមួយពេលដែលដើររចំណីចឹងទៅក៏ចៃដងមានពេលមួយដើរទៅក៏ស្រាប់ជួបព្រៀនព្រៃដល់ជួបព្រៀនព្រៃកាក់ទៅនឹងព្រៀនព្រៃពេលនោះព្រៀនព្រៃលើកខ្លួនប្រុសបាញ់ប្រុសនោះពេលនោះប្រុសហ្នឹងក៏បានរត់ទៅពួននៅកំពូលព្រៃមួយកំពូលព្រៃពួនទៅរត់ឃើញកំពូលព្រៃគឺមិនធំប្រមាណប៉ុន្តែព្រៀនព្រៃរត់ឃើញប្រហែលជាញោមញាតនៅស្រុកនេះប្រហែលឆ្លប់ពីរបីពីរគូក៏បីស្នាគេកូនទៅញោមវាលាក់កូនវាកំពូលព្រៃតូចនោះបើរត់រត់ឃើញហ្នឹងមិនឃើញប្រកែលាក់ឆ្ងល់ប្រុសហ្នឹងពួននៅកំពូលព្រៃហ្នឹងព្រៀនព្រៃរត់អត់ឃើញដល់ពេលរកអត់ឃើញចិត្តក៏ត្រឡប់ទៅផ្ទះវិញសត្វប្រឹងនៅគុំព្រៃហ្នឹងហើយព្រៃហ្នឹងវាមានត្រួយវាងាប់ខ្ចីដល់ត្រួយងាប់ខ្ចីប្រឹងហ្នឹងក៏ស៊ីត្រួយស៊ីឡងទៅនៅអស់ហ្នឹងដល់ឈឺស៊ីអស់ចឹងដល់ពេលកំពូលព្រៃដល់ពេលស៊ីស្លឹកអស់ទៅនៅសល់តែមែកឬឈើច្បាស់ចៃលើក្រោយព្រៀនព្រៃមកលើកទី2ក៏ដល់លើកទី2ជួបទៀតប្រតិដែលជួបក៏រត់ទៅពួននៅកំពូលព្រៃដល់ប្រពួនលើកនេះព្រៀបព្រឹងឃើញច្បាស់ចែហើយក៏បាញ់ស្លាប់ទៅយកសាច់ទៅបរិភោគទៅនេះជារឿងប្រជា11ត្រង់តែស្ដាប់ទៅប៉ុណ្ណឹងប៉ុន្តែនៅពេលដែលយើងយកទៅត្រេះរិះពិចារណាវិភាគទៅហេតុអីបានលើកទី1មិនស្លាប់ហើយលើកទី2ស្លាប់លើកទី1មកពីបានព្រៃមកពីបានស្លាប់កាលពីដល់លើកទី2ប្រុសអត់បានដឹងគុណដល់ព្រៃបំពេញតែសេចក្តីស្រេកឃ្លានរបស់ខ្លួនទៅនេះដើម្បីតែរស់ភ្លេចគិតថាដើមឈើដែលផ្ដល់មនុស្សដល់ជំរុញឲ្យខ្លួនមានគុណសម្រាប់ខ្លួនបំផាអ្នកមានគុណទីបំផុតជីវិតត្រូវជួបអាចទៅគ្រប់ណាជារឿងចឹងបែបតែមនុស្សបើកណារមើលគុណមិនចម្រើនទេហើយសម្ដេចអង្គម្ចាស់យើងមានបច្ចុប្បន្នចាស់មានកម្មយុណាណាមិនមែនតែសាលថាដើម្បីឲ្យសម្ដេចទៅសាលអាត្មាសម្ដេចបានអត់ទេព្រោះគុណធម៌សម្ដេចមិនមាននឹងទឹកប្រកបក៏អាត្មាមិនអាចនិយាយកើតពីព្រោះវានាំឲ្យអស់កម្លាំងអាត្មាណាស់និយាយជម្រាបត្រង់ចឹងគឺសម្ដេចអង្គចាស់មានកម្មយុណាហើយគុណធម៌នេះគឺតាំងពីដើមមកមិនមែនគាត់ក៏ឡើងសម្ដេចទៅតាំងពីដូចនៅជាពិភពធម្មតាពីព្រោះកតញ្ញូនេះអត់មានតំណែងពាក់ព័ន្ធនៅម្លឹងទេអត់មានទួលនីតិពាក់ព័ន្ធនៅកតញ្ញូនឹងការអង្គុយជាគុណធម៌របស់មនុស្ស
ជាតម្លៃរបស់មនុស្សបុគ្គលណាមានកតញ្ញូនៅក្នុងខ្លួនធ្វើឲ្យទេវតាសាធ្វើឲ្យអ្នកនៅជុំវិញខ្លួនស្រឡាញ់ជួយចិត្តដកតកតញ្ញូចេញពីណាចង់រាប់អានដូចជារឿងទី1ដែលប្រោះស៊ីគុំព្រៃស៊ីស្លឹកឈើអស់នេះគឺបំផ្លាញអ្នកមានគុណរបស់ខ្លួនអញ្ចឹងចង់គេដឹងអ្នកដែលមានឧបការៈដល់ខ្លួនអ្នកដែលមានគុណចិញ្ចឹមបីបាច់ថែរក្សាខ្លួនខ្លួនមិនតែកាន់គុណផងចុះតម្រង់យើងត្រឹមតែស្គាល់ឬអីអ្នកនោះមិនក៏ហកអល់ខ្លួនតែឯងញាតិយល់យល់អញ្ចឹងណាណោមតែទេវតាមករក្សាគឺអញ្ចឹងនៅរឿងទី1រស់ដើម្បីរស់ទី2ជីវិតដែលកើតមករស់ដើម្បីតែបំពេញនៅចំណងដែលសេចក្តីតង់អាហារចំណងរបស់យើងនឹងជីវិតទី2អាត្មាលើកឧទាហរណ៍ជាកតិរឿងកូនរឿងមួយដែលសម្ដេចព្រះសង្ឃនិយាយជួនណាព្រះអង្គបានវិធានពេលប្រជុំអសរសាស្ត្ររស់នឹងណាមុនចូលសាច់ធម៌បានរឿងតិចតិចសិនទៅដើម្បីបានជាបានស្ដាប់ក្នុងចាស់នឹងស្ដាប់បានជាតិនេះនោះសំដែងពីរឿងទូតជាតិដល់ទូតនឹងដោយថាអ្នកបញ្ជូនសារបញ្ជូនទៅជាតិដល់ជាតិដល់ដែលសំដែងពីទូតមានបរិជាមកអង្គលោកពេលសោយអាហារម្ដងលោកតែងតែគូប្រកាសឲ្យអ្នកស្រុកអ្នកភូមិមកជុំដើម្បីបានមើលពួកមកហូបបរិជាចំនួននឹងគឺអស្ចារ្យណាស់បងងាយបានជួបមហូបឆ្ងាញ់ឆ្ងាញ់ណាស់ទេហើយការនោះអាចមានទុកសັບទេប្រាប់គ្នាលោកហើយមានតែគួរអញ្ចឹងគួរស្គាល់ចាំឲ្យបានតាមវត្តអារាមផ្លែយើងគ្រប់កន្លែងអត់គឺជួងនៅខាងកំពង់ព្រះវិហារស្គាល់នៅកំពង់ព្រះវិហារគឺមិនដែលខានដែលថាគេមិនកសាងទេពីព្រោះជានិមិត្តរូបថាពីដើមបើនៅភូមិជុំមួយវត្តនេះចង់មកជុំនេះគឺគេគួរអញ្ចឹងនៅវត្តគេមកជុំនេះជុំនេះតែម្ដងតែសម័យនេះគេមានទូរស័ព្ទណាស់ជុំគ្នាគេមាន Telegram ចឹងទៅអញ្ចឹងនៅពេលដែលសម្លាញ់ម្នាក់នៅឯទីជនបទមកលេងសម្លាញ់នៅជុំនៅទីក្រុងស្រាប់តែលើជាវាយអាកាសថាបរិជាមកគោះអាកាសនោះដើម្បីឲ្យពួកយើងទៅមើលពួកយើងអត់មានលទ្ធភាពអូបអាហារឆ្ងាញ់ទេបរិជាលោកមានពិសេសអាហារឆ្ងាញ់ឆ្ងាញ់យើងក៏ដែរជួបទេចិត្តមើលបានហូបទេក៏បានហាត់ខ្លាំងហ្នឹងក៏វាអស់ចិត្តដែរហ្នឹងក៏បានចិត្តតើទៅអញ្ចឹងទៅណាក៏រត់ទៅដល់ទៅវារៀបចំមានកងអង្គរៈការពារក៏ពីអាហារនោះឬក្នុងទៅពីនោះសំដែងទៅឆ្ងាញ់ណាដាក់ជុំណាដូចមានទូឈ្មោះយកចិត្តអ្នកឈរនៅជុំវិញហ្នឹងក៏បាក់ទាំងមកឈ្មោះមួយដល់ពេលឈួយទៅបុរសនេះដែលមកលេងសម្លាញ់នៅទីក្រុងទ្រាំបានយូរទ្រាំបានមួយឈួយពេកទ្រាំបានក៏ដើរកាត់វងមនុស្សនឹងមកដើរកាត់មកចូលពេលហ្នឹងខាងរាជបុរសអាមាទីខ្វាត់បាត់ឲ្យចូលមកវិញគាត់ឲ្យមករាជានោះឃើញដល់លោកពេកលោកសម្លឹងឃើញចឹងទៅលោកថាហេគុំខ្វាត់បុរសនេះដូចខានខ្វាងដើរមកលើអត់ភ័យខ្លាចយូរសោះអានេះក៏គាត់ចូលមានកាយព្រះជាលោកដឹងមានកាយថាទូបង្គំជាទូដឹងថាទូហើយក៏រត់ទៅឲ្យមកទៀតព្រោះសុខពីដើមនឹងតទូហ្នឹងទៅតំណាងប្រទេសជួរអស់មកមើលឥឡូវអ្នកឯងដូចជាមនុស្សយើងកោខ្លាចយើងហើយអ្នកឯងថាអ្នកឯងជាទូរបស់ប្រទេសណាសកលណា
បានបរំថាបើពិតព្រះអង្គទូលបង្គំជាទូលរបស់សេចក្តីស្រីទៀតទូលរបស់សេចក្តីស្រីក្នុងធម៌ហើយទៀតសកតមហាបានន័យតែខ្ញុំរារបស់តមហាទូលរបស់សេចក្តីស្រីព្រាមជួយឆ្ងាញ់នឹងអាហារព្រះអង្គពេលទូលបង្គំទ្រាំមិនបានដូច្នេះសុខចិត្តថាគេសម្រាប់ក៏សម្រាប់ចុះដើម្បីឲ្យបានមកមើលតបបានស្រង់ខ្លួននេះយកមិនទេសុខចិត្តស្លាប់ដើម្បីរួមដើម្បីដាននឹងយើងមើលស្ដាប់ទៅឃើញរឿងនឹងប៉ុណ្ណឹងប៉ុន្តែកតិកអបរំអ្នកខ្លះមែនមិនបានពិចារណាឲ្យលួនខ្លួនស្លាប់ទៅក្នុងរូបជាតិបើណាពេលខ្លះយើងបានប្រយ័ត្នកន្លែងហ្នឹងក៏គ្រោះថ្នាក់ដល់ជីវិតដូច្នេះនេះជាជីវិតទី2មិនបានគិតឲ្យបានល្អិតល្អន់នេះទេគឺរស់នៅដើម្បីតែចំណងបំពេញចំណងរបស់ខ្លួនហើយចំណងនេះគឺមិនចេះឆ្អែតទេដូចជាអោបមិនដែលឆ្អែតនឹងព្រឹកភ្លើងមិនដែលឆ្អែតនឹងអោបសម្បត្តិមិនដែលឆ្អែតនឹងទឹកបើនេះយល់ទេណាព្រោះតែចំណងនេះគឺមិនចេះឆ្អែតទេនេះជីវិតទី2ចូលដល់ជីវិតទី3ដែលសម្ដេចជាអង្គម្ចាស់គុណម្ចាស់ញោមមានដែលកំពុងខិតខំប្រឹងទាំងកដៅនេះទាំងកដៅនេះនេះចង់ជាជីវិតទី3ហើយគេហៅថារស់ដើម្បីអំពើល្អរស់ដើម្បីគុណធម៌រស់ដើម្បីសេចក្ដីរកភាពសូមអនុមោទនាដូច្នេះសម្ដេចជាអង្គម្ចាស់បានដឹកនាំតាមពិតទៅតែមានទទួលថាធ្វើបំបានជាប្រាប់ញោមញាតិណាទេគឺលោកធ្វើតោតម្រងទេតម្រងថាមានដំណោះធ្វើតោតម្រងទេអត់មានប្រាប់ដំណាទេបាទដូចជាចេះតែដឹងដឹងតរវាហ្នឹងណាញោមបានជាច្រើនពេញរោងតែម្ដងក្នុងបាក់ខ្សែនេះគឺដើម្បីអីគឺដើម្បីដឹកងំញោមញាតិឲ្យចេះរស់ដើម្បីគុណធម៌ដើម្បីសេចក្ដីល្អញោមញាតិក្តៅមែនញោមញាតិស្អប់មែនក៏ប៉ុន្តែញោមញាតិបានលើកដៃគោរពបានចូលបន់បានខំព្យាយាមធ្វើដំណើរពីដល់មកបានបង្វែរគុណកុសលបានមកសមាធិសិលទាំងអស់នេះសិតតែដើម្បីគុណធម៌ដើម្បីអង្គើល្អដល់ឯងញោមណាដូច្នេះមួយថ្ងៃមកថារកដែលញាតិញោមបានបំពេញពេលនេះគឺជីវិតរបស់ញាតិញោមនេះគឺមានផ្លុំសាមានតម្លៃមែនអត់ទៅសាសាទៅមែនទេនេះគេហៅថារស់ដើម្បីអំពើល្អរស់ដើម្បីគុណធម៌តាមពិតទៅមានរឿងរទាកូនរឿងរទាទូទួយមិនណាស់ស្មារតីចូលក្នុងសាព័ន្ធកម្មតរូបនេះព្រោះក្នុងសេចក្តីមួយមួយគឺមានរឿងមួយមួយដើម្បីមកបញ្ជាក់ថាគឺថាព្រោះដើម្បីគុណធម៌ព្រោះជាព្រះមហាចនុនេះជាដើមដែលព្រះមហាចនុខិតខំហែលទឹករហូតអ្នកដែលនៅក្នុងសំពើរបស់ពេលដែលលើកសំពើស្លាប់របស់គ្នាព្រះមហាចនុដឹងថាខ្លួនឯងត្រូវស្លាប់ក៏ប៉ុន្តែលោកបានបំពេញគុណធម៌ទី1ខ្ពស់ទឹកលាងមាត់ឲ្យស្អាតពីព្រោះជាថ្ងៃសិលតែខ្លាចហើយទឹកទៅវាអាកាសមូលអាហារជាប់ទៅទៅធ្វើឲ្យលោកហ្នឹងលេខចំណីអាហារចូលទៅវាបាក់ពីព្រោះខ្លួនបានអធិដ្ឋានថារក្សាប្រព័ន្ធសុខសិលចុងលោកបានលាងឲ្យស្អាតហើយសំពើលិច
ឡើងទៅដល់កំពូលសំពៅហក់រំលងបងរបស់តែកំពូលវិញគឺលោកខែអ្នកផ្សេងទៀតគឺស្លាប់អស់ហើយរស់តែព្រះមហាជំនួយគាត់ហែលបដាប្រលបដាប្រលហែលបដានឹកឃើញថាស្លាប់ស្លាប់ចុះឲ្យតែបានព្យាយាមហែលឲ្យបានដល់ក្រោយលហូតដល់រឿងនឹងក្តៅដល់តែព្រានមនីមេកលាមកសួរថាអ្នកឯងប្រាប់អីប្រាប់ណាស់បើសង្វត្តគ្មានកោះគ្មានក្រៅផងអញឯងហែក៏ស្លាប់មិនហែក៏ស្លាប់បានព្រះមហាជំនុកឆ្លើយតបថាណែមនីទេវតាអ្នកនៅជុំវិញខ្លួនតែម្នាក់ដែលនៅក្នុងសង្វើជាមួយខ្ញុំស្លាប់អស់ហើយប៉ុន្តែខ្ញុំដោយសារតែការព្យាយាមទើបខ្ញុំបានមានឱកាសពេលនេះយ៉ាងហោចណាស់ក៏បានចរចាជាមួយនឹងទេវតាក្នុងឱកាសនេះដែរនេះគឺដោយអំណាចអានិសង្ឃនៃការព្យាយាមដោយការប្រឹងដោយសារដោយសេចក្តីល្អនឹកឃើញថាជីវិតវាផុយស្រួយបើនៅវល់តែកន្លែងសិពើនឹងវាស្លាប់ហើយក៏ប៉ុន្តែប្រើជីវិតឲ្យមានក្រុមសាសនាយើងត្រូវតែប្រឹងដោយសារតែការព្យាយាមនេះឯងហើយទើបគេគឺរំលាយពីការព្យាយាមរហូតដល់ទេវតាស្រង់ចូលតលាក់នៅកន្លែងសួគ៌បាទីជាកន្លែងនឹងហើយបាទបុរាណខ្មែរមានពាក្យមួយថាជួយខ្លួនអ្នកសិនទៅទេវតាជួយអ្នកតាមហើយរឿងនេះមែនយល់ទៀតយល់ឥឡូវឧទាហរណ៍សម្ដេចច្រើនម្ចាស់បានកសាងបុណ្យកុសលឲ្យប្រឹងបំពេញកិច្ចការងារទាំងផ្នែកពុទ្ធចក្រអាណាចក្រចក្រជាពិសេសកណ្ដាលសំហ្នឹងគេស្គាល់ទៅមនុស្សជាតិចឹងអង្គមានបនបារមី1ចុកអល់ទៅឲ្យជួយអ្នកណាគឺស្នេហ៍ព្រោះទៅជួយអ្នកណាពីព្រោះពួកអាត្មានៅតាមទូបនបារហើយសម្ដេចគ្រូសោមបានតែគ្រូទៅពេញមួយសោមចាអញ្ចឹងរាល់ថ្ងៃនេះគ្រប់ព្រះអង្គទាំងអស់បើខំកសាងសមត្ថភាពកសាងគុណធម៌អីមួយឲ្យលេចធ្លោសម្ដេចច្រើនម្ចាស់នោះប្រាប់ញាតិញោមថាអង្គនោះបកកែអង្គនោះចេះអង្គនោះចេះគឺមនុស្សជាតាសម្ដេចជាអង្គម្ចាស់ប្រាប់មនុស្សត្រាតែយើងប្រាប់ខ្លួនយើងសិនតើណាទើបទេវតាជួយតាមក្រោយខ្ញុំតោះក្រោយហ្នឹងណានេះជាកតិកថ្មីៗក្នុងជីវិតជាក់ស្ដែងអញ្ចឹងនេះជាជីវិតទី3នឹងគឺថារស់ដើម្បីអំពើល្អរស់ដើម្បីការព្យាយាមរស់ដើម្បីគុណធម៌ហើយញោមមហាបាសការសោលេនេះទៀតសោសម្ដេចអង្គចាស់បានបំពេញកិច្ចជាកូនកតញ្ញូនឹង3យ៉ាងតែអាត្មាបានធ្វើបានទាំងនោះគឺបរិបូរណាស់ទី1គឺជីវតកហកិច្ចចិញ្ចឹមញោមញោមស្រីមិនខ្វះទេញោមត្រូវការអីត្រូវការអីគឺសម្ដេចអង្គចាស់នឹងគ្រប់គ្រងឲ្យទាំងអស់ដោយបច្ច័យ4ឈឺមើលនេះជាយកទៅមើលនៅភ្នំពេញក៏សម្ដេចអង្គម្ចាស់ភ្នំពេញកន្លែងស្នាក់នៅសេនាសនៈអត់សមរម្យក៏ធ្វើឲ្យសមរម្យជូនម្ដាយជូនញោមស្រីបាយបាននៅដូច្នេះក្នុងនាមជាកូនកតញ្ញូគេហៅថាជីវតៈហកកិច្ចនឹងគឺសម្ដេចអង្គម្ចាស់បានបំពេញជូនអ្នកមានគុណដល់ប្រជាជនទី1ទី2អាយុវត្តអាយុវត្តនកិច្ចគឺការធ្វើបុណ្យចម្រើនជួយជូនលោក
ពេលដែលលោកនៅមានអាយុនៅមានជីវជនចង់សម្ដែងអង្គចាស់បានគឺបុណ្យចម្រើនជួយជួញញោមស្រីលោកហ្នឹងច្រើនដងហើយអាត្មាបានឃើញថាញោមយើងសិទ្ធិញាតញោមដែរតាំងពីដើមទីមកដែរបានឃើញបានតែជាកូនកតញ្ញូណាមកពេញចំពោះអ្នកមានបុណ្យទី3តក្កណានុពទានកិច្ចគណៈពេលនេះសម្ដែងអង្គចាស់ពេលដែលមានថាបិតាចែកឋានទៅគឺបានធ្វើបុណ្យតក្កណានុពទានកំពុងតែបំពេញបុណ្យតក្កណានុពទាននៅក្នុងវេលាកាលនេះឈ្មោះថាតក្កណានុពទានកិច្ចទឹកសរដល់អ្នកមានបុណ្យដូច្នេះក្នុងន័យថាជាកូនកតញ្ញូនឹងគឺមាន3នឹងគឺពេញទឹកស្រុកពេញទឹកស្រុកយាទញោមដូចចាស់បុរាណថាបើស្លាប់ទៅឲ្យបាត់ណែចិត្តហ្នឹងយើងគឺគួរបំពេញនៅកិច្ចទាំង3ជួយចំពោះអ្នកមានគុណនោះឈ្មោះថាកូននឹងជាកូនកតញ្ញូពេញលិញ3នឹងគឺពេញលិញអញ្ចឹងហើយអានិសង្កតញ្ញូនេះមានច្រើនប៉ុន្តែនៅក្នុងពុទ្ធវិទ្យាលោកសង្ខេបមកអានិសង្កតញ្ញូនេះមាន4ជាសំខាន់ទី1កុសលមូលតាកតញ្ញូនេះជាប្រធានឬក៏ថាជាឫសគល់នៃកុសលធម៌ទាំងឡាយទាំងពួងអាចជាឆ្ងល់គ្រាន់តែជាការដឹងគុណហេតុអីបានជាឫសគល់នៃកុសលតាមជាឫសគល់នៃកុសលត្រង់ចំណុចណាញោមមានសក្តិត្រិះពិចារណាហេតុអីបានព្រះសម្មាសម្ពុទ្ធអត់នៅក្នុងសេចក្តីនៃកតញ្ញូនឹងបានចែងថាកតញ្ញូនេះជាឫសគល់នៃកុសលធម៌ទាំងឡាយទាំងពួងញោមមកឆ្លងបងប្អូនខ្ញុំថានេះគឺតែឆ្លោតបានឲ្យទៅបងប្អូនខ្ញុំនេះទៅឲ្យដែរណាជាឫសគល់នៃកុសលធម៌ទាំងឡាយទាំងពួងផ្ដោតចិត្តពីកតញ្ញូឥឡូវអាត្មាលើកឧទាហរណ៍ទៀនការចែកទៀនជូនទៅទៀនទៅនរណាម្នាក់គឺវាដើរផ្ដោតចិត្តពីកតញ្ញូថាអូអ្នកនេះធ្លាប់ជួយខ្ញុំអ្នកនោះធ្លាប់មានឧបការៈចំពោះខ្ញុំដូច្នេះខ្ញុំត្រូវមានវត្ថុនេះនោះខ្លះខ្លះដើម្បីទៅជួយគាត់ដោយសារតែមានកតញ្ញូហើយទើបបានជំរុញអ្នកនោះបេះដូងអ្នកនោះឲ្យយកទៀនទៅជួយយកទៅយទៀនទៅជួយខ្ញុំឃើញទេអញ្ចឹងហើយបានកតញ្ញូនេះជាឫសកែវជាគុលនៃកុសលធម៌ទាំងឡាយទាំងពួងមិនមែនជាទៀនក្រៅពីទៀនមានគុណធម៌ដល់ទៅយទៀនច្រើនដែលផ្ដោតចេញពីកតញ្ញូបានជឿមិនមានកតញ្ញូហើយធ្វើអីក៏វាអត់ផលសោះដូចជាពាក្យនៅប្រចាំប្រទេសគេល្បីថាចូលអ្នកក៏សំខាន់ដៃតែបញ្ចុះចំណៃឲ្យអ្នកសោះណាចូលអ្នកក៏សំខាន់ដៃតែបានបញ្ចុះអាហារអូអ្នក Do not buy the hand that feed you Do not buy the hand that feed you ចូលអ្នកកុំខំដៃដែលបានចុះចំណៃដល់អ្នកសាបុរាណខ្មែរយើងញោមញាតណាសុំបីតែកាត់មែកឈើអាមែកចូលអង្គធ្វើនេះធ្វើនោះណាគឺគាត់មុននឹងកាត់គាត់ដោតធូប3ទសៃឬក៏7ទសៃហើយសុំកម្មាទោសពីព្រោះដើមឈើបានផ្ដន់មនុស្សឲ្យខ្លួនអញ្ចឹងមុននឹងកាត់នឹងសុំទោសឲ្យយកដីនឹងទៅលៀប
ដល់មេឈើដែលព្រួយកាត់ក្នុងការប្រើយើងព្រឹងនេះព្រឹងនោះញាតិញោមសាកសមាសស្វ័យបើសុំបីតាដើមឈើក៏ដឹងគុណដែរជុំតម្រងមនុស្សដែលមានសតិសម្បញ្ញាតាមដឹងគុណដល់ណាចុំបានចាក់ចាក់លោកមានពុទ្ធពរដឹងគុណនេះហើយការដឹងគុណនេះឯងឲ្យធ្វើមនុស្សធ្វើឲ្យមនុស្សនោះមិនចេះឈប់កាលណាដឹងគុណចំពោះអ្នកណាមានគុណហើយទៅឈប់មិនអ្នកមានគុណរបស់ខ្លួនយើងដឹងគុណគឺកាត់បន្ថយយល់ហើយអត់មានស្ដីបន្ទោសចំពោះអ្នកដែលមានឧបការៈចំពោះខ្លួនទេដោយសារអីដោតចិត្តកាត់មួយការដឹងគុណនេះមិនមែនជាពាក្យអាត្មាទេជាពាក្យព្រះសម្មាសម្ពុទ្ធឲ្យរហូតដល់លោកអ្នកប្រាជ្ញាខ្ញុំក៏លោកគំរូពាក្យនឹងថាត្រូវណាស់ឥឡូវយើងដឹងមានគុណចំពោះខ្លួនហ្នឹងហើយយើងទៅរំលឹកគុណអ្នកណាស់ហើយទៅនិន្ទាឯនឹងកើតពួកអ្នកជឿមានជឿដឹងគុណហ្នឹងតែដកដឹងគុណចេញឈ្លោះសម្រាប់ហ្នឹងជួយគាត់ឲ្យទីឡើងបណ្ដាកាលហ្នឹងតែបើយើងដឹងគុណថាគាត់ចំណេញតែហើយគាត់ខកបំចំយើងតែយើងថាគាត់គង់បានជួយទេណាគាត់គង់គង់តែយើងផុតកំណត់ទៅទេអាយុកាលច្រើនហើយគេអ្នកដឹងគុណគឺចិត្តចាស់តែអ្នកដឹងគុណអត់ទេនឹងបំរើអីគឺបំរើអតិជាតិរបស់ជីវិតអត់មានបានអីយើងបំពេញតែអតិជាតិរបស់ខ្លួនទីគំផុតខ្វិចបើខ្លួនបើដល់ថ្ងៃរបស់ខ្លួនដូច្នេះមានញោមអញ្ជើញមកគូប៉ុណ្ណឹងក៏រៀនសូត្រមើលក្រុមសម្រាប់ចောင်းម្ចាស់ប្រតិយរបស់លោកជីវិតរបស់លោកគឺបាញ់ឈោះទៅរកផ្លូវតែមួយនោះគឺផ្លូវរួចចាក់ទៅផងយើងយកសក្តានុពលរបស់ព្រះរាជាបើបានកញ្ចាយយើងយកទៅវិញមកមិនសល់ទេគឺលោកអរហោគឺលោកអរហោអញ្ចឹងយើងយកមកចូលរួមអបស្ទូសម្រាប់ច្រកចាស់នេះចាត់ទុកថាយើងជួយហាហមក្នុងការបំពេញសក្តានុពលរបស់គ្នាអញ្ចឹងនេះជាខ្លឹមសារទី1ថាជារឹសគល់នៃកុសលធម៌ទាំងឡាយទាំងពួងទី2កតញ្ញូនេះគឺជាប្រធាននៃបារមីទាំង30គ្រប់បារមីទាំង30ហ្នឹងគឺមានកតញ្ញូនេះជាគុណឧទាហរណ៍ខន្តីបារមីយេនយូត្រូវអត់ទ្រាំឥឡូវអ្នកនំមានគុណចំពោះយើងមានឧបការៈចំពោះយើងអញ្ចឹងពេលអ្នកនំធ្វើខុសមកយើងហើយយើងទៅស្ដីបន្ទោសទៅថាឲ្យទៅប្រកែកតំណឹងទាយ៉ាងម៉េចមើលគាត់ធ្លាប់ជួយយើងអញ្ចឹងយើងត្រូវតបត្រង់ដោយសារតែការដឹងគុណធ្វើឲ្យយើងបានពេញខាងទៅអាត្មានៅក្នុងហោរនេះជាជីវិតជាក់ស្ដែងដែលកោនបានឈឺកាត់សាច់ច្បងហើយមានមិត្តភក្តិម្នាក់ហើយគាត់សាក់ហើយគាត់ទៅឡបរិញពងការនោះសុទ្ធតែនៅក្រដែរនៅកូនទេគូគូទៅកាត់ច្បងកាត់អាសាច់ច្បងនៅពេទ្យអាដៃសូវៀតហើយអត់មានអ្នកថែហើយមានដូចព្រះអង្គព្រោះព្រះអង្គជ័យលៀនដាច់ចោលចាស់ស្គាល់គាត់បន្ទប់ពីអង្គទៅណាទៅជាមួយគ្នានឹងការនៅមកទៅប៉ុន្តែគេទៅនៅអង្គទៅនៅខ្មែរដល់ពេលការកាត់សាច់ច្បងទៅលោកទៅថែអាគាត់ទៅថែគាត់ថែរហូតដល់អត់បានសម្រាប់បញ្ជប់តូបខ្លួនជួយចំពោះគេកាត់សាច់ទៅពីរុកអាស្បៃចូលក្នុងចំពោះនោះឲ្យទៅជួយរូបបាក់ដល់ទៅតាមតាមមាត់ទៅពេលជួយរូបបាក់ហើយដល់ចឹងគាត់អ្នកមកថែលោកអ្នកមកថែដល់ពេលថែទៅជួនកាលវាទៅព្រឹកតិចទៅស្រែកគ្រូរឿងខឹង
ប៉ុន្តែបាត់តតអាត្មាមុនដំបូងក៏កែកទៅកែកមកកាលតឈឺប៉ុន្តែពេលដែលអាត្មាឈឺថាអីក៏អត់តដែរនៅវាបានកន្លែងហ្នឹងណាពេលអាត្មាឈឺថាអីក៏លោកអត់តដែរប៉ុន្តែកាលតឈឺថាពោទៅពោមកប៉ុន្តែពេលអាត្មាឈឺថាអីក៏លោកអត់តដែរនៅចាប់រឿងពីអង្គើល្អរបស់គេហើយហើយដល់ពេលក្រោយមកមានរឿងបកកាយគ្នាកោះចិត្តអាត្មានឹកឃើញចំណុចកន្លែងហ្នឹងនឹកឃើញចំណុចហ្នឹងកាលហ្នឹងគេខំទៅថែឬនិយាយណាចិត្តបាននឹកឃើញរូបភាពទាំងអស់ហ្នឹងហើយពិចារណាដែលធម៌មកសំដែងនេះចង់បង្ហាញញោមថាជីវិតទាំងអស់នេះញោមសិតស្របជួបហើយគឺធម៌ទាំងអស់នេះថាកាលណាតែញាតញោមមានខណ្ឌមានកត្តញ្ញូនៅក្នុងខ្លួនហើយណាមានកត្តញ្ញូនៅក្នុងខ្លួនហើយញាតញោមអត់ទ្រាំទប់ស្កាត់នៅកំហុសរបស់ខ្លួនជាពិសេសជាតកំណត់ដែលមានគុណចំពោះយើងយើងមកអាចធ្វើទៅការតែលើកឆ្នាំនេះទៅមែនអត់ចាប់ហើយបានព្រះសម្មាសម្ពុទ្ធសម្ដែងថាកត្តញ្ញូជាប្រធាននៃបារមី30ព្រោះបារមី30មានទានសិលនៃកម្រិតបញ្ញាហើយរហូតទៅដល់ឧបេក្ខាគឺសត្វតែមានកត្តញ្ញូនេះគឺជាប្រធាននៃបារមីទាំងអស់នឹងខ្ញុំសាកទី2ណាទី3បញ្ញាពិវត្តនាវិពិវត្តនោកត្តញ្ញូនេះតែញាតញោមមាននៅក្នុងសម្ដានមាននៅក្នុងចិត្តហើយធ្វើឲ្យញាតញោមនឹងបានចម្រើនទៅដល់បុណ្យកុសលអ្នកដែលមានកត្តញ្ញូនៅក្នុងខ្លួនគ្មានអីក្រៅពីធាតុបុណ្យនៅក្នុងខ្លួនញាតញោមធ្លាប់ជាពីពោពីអរគុណអរគុណខ្មែរយើងពីល្អអរបាននៃតត្រីផងគុណគឺអំពើល្អដែលគេធ្វើចំពោះយើងចិត្តបានគេប្រាប់ពាក្យអរគុណឥឡូវយើងបានញាតិញោមស្រីទឹកហើយគេជូនទឹកមកញោមអរគុណឃើញទេបានន័យថាត្រេកអរចំពោះអំពើល្អដែលគេធ្វើមកយើងតែពាក្យសំវាញ់សំវាញ់នេះអរគុណការអរគុណតែមួយម៉ាត់ធ្វើឲ្យញាតិញោមបានចម្រើនទៅដល់ខ្លួនអរគុណសោះបើត្រង់តែពាក្យអរគុណមួយម៉ាត់ក៏កំណាញ់ដែរមនុស្សនឹងគេមើលឃើញបាត់ចឹងគេដើរចេញឆ្ងាយពីយើងខ្ញុំយល់ចាំហើយណាសត្វតែរឿងជាកតេជរឿងជីវិតដែរញោមញាតអាចដឹងអាចចូលខ្លួនហើយគិតតាំងញាតខ្ញុំឃើញខ្លួនឯងដែរមែនញោមខ្ញុំចាំញោមអរគុណនេះជាពាក្យសាមញ្ញណាស់ជាពាក្យដែលយើងប្រើរាល់ថ្ងៃមែនក៏ជាការឆ្លុះបញ្ចាំងបង្ហាញអំពីកតញ្ញូនៅក្នុងហ្នឹងកតញ្ញូនៅក្នុងតាំងពីតូចមកចិត្តបានថាមេត្តាបរិដានេះនោះមានគុណធម៌តាំងពីតូចនឹងប៉ុណ្ណឹងណាអង្គុយចូលស្ដាប់ធម៌ម្ដាយឪពុកចង់ស្ដាប់ធម៌អង្គុយនឹងភ្លើងចុកភ្លើងយ៉ាងណាក៏ដោយតែតែកូនបានស្រួលឲ្យតែកូនបានសម្រម្យតាមមិនហ៊ាននិយាយច្រើននិយាយមកខ្លាចតែជួនកាលមិនដឹកតមានស្រីខ្លួនណាដែរមកតូចតូចស្បធ្វើបាបខ្លួនស្រីក្នុងការអត់ដឹងណាលើតោតោតាស្ដឹងខ្ញុំអង្គុយកូនមូនដាក់ជុះដាក់ចុកដៃចុកជើងយ៉ាងណាក៏នៅតែសប្បាយរីករាយនឹងបីកូននេះហើយជាគុណបំណាច់ក្នុងភូមិហើយពេលកូនដឹងដៃមកបរៀនកូនឲ្យចេះអរគុណដល់គេឲ្យចេះលើកដៃសំពះគេទាំងអស់នេះគឺសុទ្ធតែជាគុណរបស់មេត្តាបិតាចឹងហើយបាននៅក្នុងស្រីតោប្រទេសឬលោកកណិយសាស្ត្រសិស្សលោកកណិយសាស្ត្រ
ព្រះអង្គសម្ដែងថាមេត្តាបតੰងករណបាបੰសសាបាបੰគ្រុតថាថាបកូនធ្វើបាបកំហុសធ្លាក់ទៅលើបដាពីព្រោះនៅផ្ទាល់នឹងកូនគាត់នៅផ្ទាល់នឹងកូនអញ្ចឹងកូនធ្វើល្អក៏នៅនឹងបដាកូនធ្វើខុសក៏នៅនឹងបដាប៉ុន្តែបដានេះបដានេះមានគុណធម៌មួយពុះពុះដែលអាត្មាសង្កេតមើលជាពិសេសស្រុកខ្មែរយើងញោមញោមដែលមានគាត់វ័យច្រើនមានញោមមួយគេសិស្សពីក្នុងបោះរលីកូនគាត់នឹងខលគាត់មានកូនប្រុសនឹងកូនដើរដើរលេងបងតូចបងធំទៅហើយគេចាប់ចាប់មានពេលមួយឆ្លោះទាជាមួយគេទៅម្ដាយទៅគាត់ទៅកាត់ទៅដាច់ជំរាមដៃម្ដាយក៏បាត់ទៅកាត់ទៅដៃហើយអត់ខំកូនទៀតលោកអត់ខំកូនសោះចុងសម្រាប់ក្មេងក្មេងសម័យឥឡូវមេដាបេដាសម័យឥឡូវគឺធ្វើចិត្តចង្វាក់ដូចដូចគាត់ជំនាន់ចាស់គេស្គាល់ទៅក្នុងកោះជួយរកពីអាត្មាស្ដាប់ដឹងគាត់និយាយមកគេសួរមិញកូនមិញឯងហើយធ្វើខុសធ្វើអីចឹងទៅគេមិញឯងមានអារម្មណ៍ថាគាត់ជាគ្រូគាត់ដឹងគាត់មានសាសន៍មួយក្មួយអើយបើកូនធ្វើខុសនេះជាកំហុសរបស់ខ្ញុំតែអបរំណែនាំបដាកូនបានល្អជាកំហុសរបស់ថាខ្លួនឯងអបរំកូនបានល្អជាគុណមួយធំហ្នឹងដល់គេសួរដល់គាត់បន្ថែមគ្នាទៀតថាតែបើកូនបានធ្វើល្អមានកិត្តិយសមានគេឈ្មោះដើម្បីបានមានបានសញ្ញាបត្រគង់គង់គាត់ថានេះជាការប្រឹងប្រែងរបស់កូនខ្ញុំកូនខ្ញុំកាលនោះអត់ជឿទេកូនខ្ញុំល្អណាស់អួតប្រាប់គេអញ្ចឹងយាយយល់ឃើញអត់ចូលក្រែងខ្លួនដែរកូនធ្វើខុសអត់ស្ដីឲ្យកូនថាកំហុសខ្លួនគាត់អប់រំបានតែបើកូនធ្វើល្អឲ្យក្រែងខ្លួនទៅកូនអស្ចារ្យមានសេចក្តីស្រឡាញ់យ៉ាងណាដែលអាចប្រៀបបានក្នុងវាសរបស់ព្រះមេត្តាបាទជាសេចក្តីស្រឡាញ់ដ៏ផ្អែមស្អាតតែគ្មានអ្វីមកជួយបានបាក់លុយរកលុយបានតែបាក់អ្នកមានគុណបើបាក់គឺបាក់ទៅអញ្ចឹងពេលដែលលោកអ្នកមានគុណរួមមានជីវិតទៅឡើយគឺញាតិញោមមានឱកាសមានពេលវេលាតបបីបំពេញទៅបតិការមុនគឺធ្វើឲ្យទៅចាំឲ្យស្អាតតែចាំឲ្យស្អាតគឺប្រសើរអាត្មាមានរឿងចាក់ស្ដាយមួយមិនពេញតរអស់មកគឺតធៀបបានទេមើលទៅបានតធៀបលើករឿងចាក់ស្ដាយមួយអាត្មាមានវីដេអូមួយគេមានតួកីឡាកាសកីឡាបដាលរបស់អាមេរិកគេគាត់8គាត់ប្រកែគាត់ខ្លាំងណាស់ចាំដើមគាត់ខ្លាំងណាស់ទេបៃណាគាត់ឈ្នះ3ឆ្នាំឈ្នះរហូតដល់បាន40បាត់មាសបានឆ្នាំពីនបន្តបន្តជោគជ័យពេកទៅគាត់អត់សូវមានពេលវេលានៅផ្ទះហើយគាត់តា2អ្នកម៉ែកូនគាត់មានតា2អ្នកម៉ែកូននៅជាមួយតាំងពីតូចហើយបដាគាត់មនុស្សបដាយគាត់សំសំរបស់បានរងថ្ងៃគឺគាត់ទៀមទានមិនឲ្យកូនមកសម្រាប់នៅក្នុងផ្ទះទោះបីជារវល់យ៉ាងណាក៏ជួយដល់គាត់ផងដែរគាត់ចង់បានឃើញថាគាត់តូចមកឬក៏កន្លះមកអានេះតូចមកធ្វើបានមានពេលប៉ុន្តែពេលធំទៅកូនរវល់រវល់មកមានចិត្តមានពេលណាមកតាមព្រេនណាស់ដល់ពេលជុំមួយ
ប្រហែលជាម៉ោង10ជុំជាមួយបរិសុវាយតាមកិច្ចចាំរបស់កូនកូនឡើងជុំបាទដល់មកចឹងទៅគាត់ក៏ត្រូវមកវាហត់លឿនអូនតាមសួរកូនប្រហែលយូរម៉េចទៅពេលថាទៅកូនថាឲ្យម៉ែយូរម៉េចជុំជុំគប់ហ្នឹងខ្ញុំមិនដឹងទៅក្នុងក្មេងខ្ញុំថាគាត់និយាយចឹងគាត់និយាយសារផ្លេងទេបាទត្រឹមត្រូវបាទបងចែកជូនវិញបងស្រាប់ម៉ែខ្ញុំធំហើយម៉ែម៉ែក៏លោកគ្រូលោកគ្រូហ្មងហើយក៏បិទវារកកែចូលទៅសារបាទសាធុបងបណ្ដាគាត់គាត់ក៏ទទួលចំតាំងម៉េតាំងពីគាត់នៅតូចអាហ្នឹងគាត់រៀបរាប់គាត់និយាយជាមួយមហាជនច្រើនទៀតបណ្ដាគាត់តាំងពីតូចមកតែងតែពុំទឹកឲ្យគាត់ឲ្យសួរគាត់តាំងពីគេតាំងពីបានគេនៅរហូតដល់ពេលខ្លះគេទៅគាត់បើកមានទៅមើលអញ្ចឹងទៅគាត់នឹងស្រឡាញ់ធម្មតាមនុស្សយើងតែកណាកណាស្រឡាញ់ទៅ take care ឲ្យគាត់ទៅ take care យកចិត្តទុកដាក់ចិត្តបានពីខ្មែរថាស្រឡាញ់គឺជាការដាក់បងតែយើងយកស្រឡាញ់ទៅនេះដាក់បងបាទបាទឧទាហរណ៍ថាឥឡូវញាតិញោមលឺថាអូសម្ដេចគ្រប់ចេញនេះគ្រប់ធ្វើបន់នៅសុខសម្បត្តិរបស់ទោះបីជាមិនបានប្រាប់ម្ដងប៉ុន្តែនៅពេលដែលលឺដោយសារសេចក្ដីស្រឡាញ់ដោយសារសេចក្ដីគោរពចង់ចង់ញាតិញោមមកអាហ្នឹងគេហៅថាការណែនាំពីពេលមកជាការណែនាំឬមកកណ្ដាលដល់ដោយសារតែការស្រឡាញ់ដែលគួរបានតែគ្មានហេតុផលអីមកបញ្ជាក់ថាអញ្ចឹងយ៉ាងណាមកគឺកូននឹងចាស់បដាយនឹងមកមើលមកខែគាត់រងថ្ងៃជាទម្លាប់រហូតដល់ពេលកូននឹងធំទៅកូននឹងទៅជារឿងធុញវិញមើលការនៅក្មេងម៉ែមកស្ទាបចាំអត់អីទេគាត់ធំហើយដល់ប្រែគឺធំព្រោះមិនដាក់ម៉ែវិញអញ្ចឹងទៅបដាយគាត់មកនឹងចិត្តក្រោយមកទៀតគាត់ចិត្តថាមានញឹកខ្លាំងមានពេលមួយគាត់អង្វែងទៅប្រទេសជប៉ុនផងបដាទៅប្រទេសជប៉ុនដល់មកប្រទេសជប៉ុនសាមថាគុកប្រវាយរៀបវាយជប់ហ្នឹងហើយបើមិនវាយឡើងលើរិញទៅតែរស័ព្ទវាមិនមកសុខថាមានការអីគាត់ថាយកមកអ៊ីស្កលធម្មតាណាស់ស្លាប់ហើយគាត់គ្រាន់តែឮមួយម៉ាត់ចឹងរឿងដែលវាមិនបានគិតទុកមុនណាចង់និយាយថាបណ្ដាយនៅរស់រហូតទៅដល់ពេលនោះគាត់ស្ងប់ហ្មងលែងមានអារម្មណ៍ឡើងវាយលើរិញដែលមានអារម្មណ៍ឡើងវាយលើរិញអញ្ចឹងគាត់ក៏សុខអត់វាយហើយគាត់សុខទីសម្បត្តិរបស់ជាតិតន្ត្រីមកដល់មកព្រះកណ្ដាលដើម្បីទៅជួបគាត់ពេលនោះគាត់ជុំជែកគាត់រៀបរាប់ហើយគាត់ប្រាប់ថាគាត់នឹកឃើញទៅអស់តាំងពីតូចបណ្ដាយមកគាត់ទៅសួនច្បារគាត់អាចចេះជីកកង់បង្រៀនកូនជីកកង់គឺម្ដាយគាត់បង្រៀនឲ្យជីកកង់បង្រៀនឲ្យដើរឲ្យជីកកង់ឲ្យតែសួរច្បាស់មានអរុភាពរបស់គាត់ប្រកាន់ហើយនេះញោមនៅពេលដែលដល់ចំណុចហ្នឹងហើយបានមានបរិសាហើយឃើញទេគឺគាត់មានបរិសាលើចាំគាត់ថាពេលអ្នកមានគុណនៅមានជីវិតដើម្បីទៅមកស្ដារក្រោយអំពើល្អទាំងឡាយណាតែយើងអាចធ្វើបានទៅធ្វើហើយទៅជួយគាត់គប់គប់មានលេសនិយាយសំអាងទៅថាគប់គប់មានលេសសម្រាប់ខ្លួនយើងណាគប់មានលេសត្រូវមានពេលសម្រាប់ខ្លួនយើងបានចាត់ទេស្ដារឲ្យបានគ្រប់គ្រាន់ចឹងជាបាត់រឿងនឹងក្រុមគាត់ហ្នឹងថាសុបីតែជួយជាតិគេនឹងក៏ដោយហើយឧស្សាហ៍នេះគឺគាត់និយាយប្រាប់ពួកសិស្សនិស្សិតរាប់ពាន់អ្នកក្នុងសាលគាត់ថាចូលអ្នក
កុំធ្វើខ្ញុំខ្ញុំស្រឡាញ់ណាស់ភាពរបីរបាខ្ញុំស្រឡាញ់ណាស់ខ្សែក្រវ៉ាត់ខ្ញុំស្រឡាញ់ណាស់គេសាលចិត្តអស់មានប្រយោជន៍ទីបំផុតអ្នកឯងនិចរឹសគល់អ្នកឯងដែលបានចិញ្ចឹមឲ្យបាច់ខែអស់ណានេះជាសាររបស់គាត់ដែរអញ្ចឹងកតញ្ញូនេះជាគុណធម៌មួយសម្រាប់ញោមញាតចម្រើននៃបុណ្យកុសលដ៏ខ្លួនញាតញោមមានកតញ្ញូកាលណាញាតញោមចម្រើននៃបុណ្យកុសលកាលនោះតើមិនលើណៃសព្វតែការគោរពទៅការដើរទៅឃើញសម្រាប់ឃើញទឹកសុខឃើញស្អីស្អីនៅអាចតែយើងគិតថាបាទសិនណាជាចាក់ជន់ទៅគាត់ប្រហែលអាចខ្លួនបែកបាក់គាត់និយាយខ្ញុំឃើញចិត្តប៉ុណ្ណឹងខ្ញុំយល់ចិត្តណាខ្ញុំយល់ចម្រើនអស់ឃើញទេយល់ទេនេះជាខ្លឹមសារទី3ហើយខ្លឹមសារទី4កតញ្ញូនេះដូចថាសម្បត្តិសម្ិច្ឆន្ទោគឺអ្នកដែលមានកតញ្ញូធ្វើឲ្យយើងបានសម្រេចនៅសម្បត្តិ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអចារ្យព្រះនិព្វានតែចំបុគ្គលដែលមានកតញ្ញូនេះគឺតែងតែឲ្យមានរូបបានសម្រាប់ទៅសម្បត្តិបង្ខំមិនយើងគប់គិតលក្ខផលឲ្យគិតតែធ្វើតែឲ្យតែមានកតញ្ញូជឿព្រះសម្មាសម្ពុទ្ធបំផុសទេណាចំមានរូបសិទ្ធិជឿបានជឿអស់ហ្នឹងស្កាត់អរស្កាត់ទៅសម្រាប់ព្រោះជួបតែមិនអីទេខ្ញុំណាចង់ស្ដាប់លឿនទៀតអត់រឿងកតញ្ញូនេះអាត្មាលើមានជាដកច្រើនដែរបើឥឡូវជាដកមួយមិនសូវឃើញលោកលើកមកសម្ដែងធម្មទេសនាដើម្បីឆ្លុះបញ្ចាំងពីកតញ្ញូបើចង់លើជាដកមួយនិយាយពីរឿងព្រះមហោសត្វក្លបលើព្រះមហោសត្វកាមរាអូរឿងព្រះមហោសត្វប្រាក់នេះសុខទៅប៉ុន្តែមានឈុតច្រើនអាត្មាលើវគ្គមួយលើកវគ្គ1និយាយពីរឿងស្ត្រី2នាក់កដោកគោគ្នាកដោកគោគ្នាហើយនិយាយមកបងប្អូនដែរពេលអាចរឿងហ្នឹងគឺជាធម្មតាធម្មតាប៉ុន្តែយើងជើងណាហ្នឹងយើងចូលខ្លួនយើងដាក់ជាមួយនឹងរឿងហ្នឹងណាបានយើងនឹកឃើញដល់អ្នកមានគុណនឹកឃើញដល់បណ្ដាយើងយើងចាប់ផ្ដើមយើងមានអារម្មណ៍មួយថាមិនចង់ចាក់ចេញពីរឿងហ្នឹងនិយាយពីស្ត្រី2នាក់កដោកគោអរពេលទៅដោកូនគៀទៀនទៅដោកូនគៀចឹងទៅមួយខាងគិតថាគាត់ជាម៉ែស្ត្រីផ្សេងទៀតថាគាត់ជាម៉ែដែរចុះទៅដោគ្នាអត់ដាច់ស្រេចទេហើយប៉ុន្តែគ្រឿងកន្លែងនេះញោមគាត់ចេះគាត់ចេះអត់ទេអត់ទេអាត្មានិយាយពីដោតិចមកក៏ដបឡើយនិយាយពីរយៈកន្លែងចាក់កន្លែងបានកលាខ្លួនការធ្វើជាក្រុមផលការជាក្រុមសិលផលការបានចាប់បានកូនពេញយុវបុរសហូតដល់ពេលចាប់តាំងគឺជីវិតភ័ក្រធ្វើអីហើយក្រោយមកក៏កលាខ្លួនទទួលជំនាញបណ្ដាយហ្នឹងក៏ទាញកូនទៅរត់ហើយបណ្ដាយខ្លួនឯងតាមតាមក្រោយលោកហូតដល់មហាជនពិបាកសម្រាប់មិនដឹងជាមួយណាជាបណ្ដាយទៅប្រកបរហូតដល់ជួបព្រះមហោសត្វព្រះមហោសត្វហៅមហាជនទៅអស់ឲ្យមើលឲ្យមើលឲ្យដាក់កូននៅកដាលដាក់កូននៅកដាលឲ្យស្ត្រី២នាក់ទៀតមួយទៀតដៃមួយទៀតជើង
ហើយព្រះអោសុខតែណាទៀងឈ្នះតែនឹងបដាយកូនឯងណាណាទៀងឈ្នះតែតែអោសុខលោកលោកមានបញ្ញាប៉ុន្តែពេលដែលទៀងទៅទៀងទៅយ៉ាងម៉េចកូននឹងមិនយំវាឈឺមិនយំហើយនៅពេលដែលកូនយំធម្មជាតិជាម្ដាយពេលដែលកូនយំហ្នឹងបន្តទៀងទៀតអត់ប្លែកមកទៀងយប់ឆ្នាំដល់ពេលកូនយំប្លែកកូនដល់អត់ពេលឈ្នះឈ្នះចុះទៅកុំឲ្យកូនយំយំព្រះអង្គសុខប៉ុណ្ណឹងដឹកទៀតនៃយំរឿងហ្នឹងយើងអានយើងស្ដាប់មើលប៉ុណ្ណឹងប៉ុន្តែយើងវិភាគចូលអត់ជ្រើសបន្តិចទៅថាជាតិជាមេត្តាជាតិជាបណ្ដាយនេះគឺឲ្យតែកូនឈឺចាប់គឺគាត់ត្រង់បានទេខ្លួនឈឺឈឺចុះឲ្យតែកូនបានសុខដល់នេះខ្ញុំចង់រឿងក្នុងព្រះមកនេះគាត់សំដែងខ្លះខ្លះតកតពីគុណសេចក្ដីល្អរបស់អ្នកមានគុណដែលមានមេត្តាបេតាដល់អញ្ចឹងយើងមានមកគ្រប់កម្មវិធីបន្តក្នុងលោកនេះតែមិនត្រឹមតែជើញមកចូលវត្តក្នុងនោះគឺញាតិញោមបានបន្តដល់អ្នកមានគុណរបស់យើងទៅចែកខាងទៅបានបន្តគ្នាបានបន្តគ្នារវល់យ៉ាងណាក៏ដោយក៏ត្រូវមានពេលសម្រាប់ជីវិតគេហៅថាគ្រប់នៅដល់ឲ្យគុណធម៌បានហើយបានបានច្រើនក៏បានគឺចាត់ទុកថាជាវត្តវិស័យគ្រប់ទេរបស់មនុស្សណាស់ព្រោះនេះខ្ញុំណាស់សូមប្រាប់មនុស្សទាំងនេះប៉ុណ្ណឹងឬក៏ចោះតទៀតប៉ុណ្ណឹងថាសាធុប៉ុណ្ណឹងបានហើយចឹងនិយាយណាស់ថាចោះចាក់ទៅបានថាការសម្ដែងរបស់ពិសេសទេសនាក៏សំរងចប់ដែរប៉ុណ្ណឹងឯងអេវ៉ាមីណា